បាទសួស្តីអ្នកនរគ្នាថ្ងៃនេះខ្ញុំសូមបង្ហាញតិចនិចមួយក្នុងការធ្វើការកំណត់នៅធីមផ្សេងផ្សេងនៅក្នុង Microsoft PowerPoint តែមួយអញ្ចឹងជាទូទៅអ្នកតែងតែដឹងថានៅពេលដែលអ្នកកំណត់ style ឬក៏យើងហៅថា theme ហ្នឹងកាលណាអ្នកកំណត់អ្វីមួយគឺវាត្រូវទាំងអស់តែម្ដងអញ្ចឹងដល់នៅទីនេះគឺខ្ញុំអត់មានស្លាយទេការណាខ្ញុំ apply style នេះគឺគ្រប់ slide ទាំងអស់គឺទៅជាលក្ខណៈបែបហ្នឹងអញ្ចឹងនៅទីនេះថ្ងៃនេះខ្ញុំនឹងបង្ហាញតិចនិចក្នុងការដែលយើងអាចធ្វើការកំណត់នៅ theme ច្រើនឬក៏ style ច្រើននៅក្នុង PowerPoint តែមួយអូខេឥឡូវយើងចូលទៅមើលទាំងអស់គ្នាឥឡូវខ្ញុំសូម cancel ចាំអត់ខ្ញុំវិញជឿនឹកឃើញថានៅទីនេះខ្ញុំមាន slide style ពីរផ្សេងគ្នាអញ្ចឹងបើសិនមកខ្ញុំដូរតែ style មួយនេះវានឹងដូរតែមួយអូខេដូច្នេះខ្ញុំបានបែងចែកវាទៅជា peep style ផ្សេងគ្នាបាត់ហើយអញ្ចឹងឧទាហរណ៍ថាទាំងអស់នេះចុះវាប្រើ style តែមួយហ្នឹងអូខេទាំងអស់ឥឡូវខ្ញុំចង់បាន slide 2នេះដោយប្រើនៅ theme ផ្សេងមានន័យថាការ design theme នេះគឺផ្សេងគ្នាចាំឧទាហរណ៍ខ្ញុំ slide តែបែបនេះអូខេមានន័យថាម៉េចមានន័យថានៅពេលនេះគឺខ្ញុំកាន់តែ select 2 slide វានឹងចាប់តាមដូរតែ2ហ្នឹងឧទាហរណ៍នៅទីនេះខ្ញុំ select 2 slide ណាវាដូរតែ2ហ្នឹងអូខេអញ្ចឹងនេះបើសិនបើអ្នក select លើសពី1វានឹងដូរតែប៉ុណ្ណឹងទេតែបើសិនមកខ្ញុំ select តែ1ផ្សេងផ្សេងនៃប្រើ style បែបហ្នឹងគឺវាដូរទៅទាំងអស់អូខេឥឡូវខ្ញុំសូមបង្ហាញឥឡូវខ្ញុំយកលោកខ្ញុំយកនៅទីនេះគឺយក all style ឲ្យទៅបែបហ្នឹងជាងក្នុងការបំលែងអ្នកទាំងអស់គ្នាអាចធ្វើការដូរតែ style ណាមួយក៏បានឬក៏ style មួយនេះជាងឧទោនេះចង់បានតម្រងបែបណាបែបមួយនេះឬក៏តម្រងបែបមួយនេះជាងនេះត្រូវចុចមកស្ដាំហើយយកពាក្យថា apply selected slide ជាងមានន័យថាវានឹងកំណត់ទៅលើឬក៏ choose theme មួយនឹងដាក់តែទៅលើ slide ដែលយើងកំពុង select ជាងវាដូចតែមួយតែជា default មានន័យថាជា automatic កាលណា click តែមួយទេ automatic គឺវាយក all ហើយជុំវានឹងដូរទាំងអស់ហើយអញ្ចឹងបើសិនចង់ដូរតែមួយ click វាលើវារកចុចមកស្ដាំយក apply to selected slide អញ្ចឹងនៅទីនេះវាដូរតែមួយទេក្រៅពីនឹងផ្សេងផ្សេងគឺវាអត់ដូរទេឬក៏នៅទីនេះខ្ញុំមាន3នេះខ្ញុំបដូរចឹងឧទាហរណ៍ខ្ញុំចង់បដូរតើជាទម្រង់នេះចុះចឹងវាដាក់ថា apply to matching slide apply to matching slide មានន័យថាម៉េចមានន័យថា slide ដែលប្រើ style មួយហ្នឹងវានឹងដូរយក style របស់នេះជាមួយវាមិនមែនតែអ្វីដែលខ្ញុំ select ទេគឺតែវាដូចគ្នានឹង style មួយនោះគឺវាយកបែបហ្នឹងចាឥឡូវខ្ញុំអានឌូចាប្រសិនបើខ្ញុំ select តែប៉ុណ្្នឹងហើយខ្ញុំ click apply to selected slide អញ្ចឹងវាដូចតែអ្វីដែលខ្ញុំ select ទេអញ្ចឹងឧទាហរណ៍នៅទីនេះខ្ញុំដូចទៅជាទម្រង់បែបនេះអញ្ចឹងខ្ញុំយក match slide មានន័យថាslide ណាដែលប្រើ style បែបនេះឬក៏ theme បែបនេះគឺវាដូរទាំងអស់អញ្ចឹងវាចាប់ដើមដូរទាំងអស់លើកលែងតែ theme ផ្សេងណាទីនេះគឺ theme ផ្សេងឬក៏ណាទីនេះអាចធ្វើការបដូរនៅ match
selected ឬក៏ឥឡូវខ្ញុំយើងបន្តមកបែបនេះអញ្ចឹង apply to my selected slide apply to slide ចុះវាអ្វីដែល express style តែមួយវានឹងដូរចឹងនៅទីនេះប្រសិនបើអ្នកចង់ធ្វើការដូរ slide ណាមួយអ្នកយកអ្នកអាចធ្វើការ select ឬក៏ apply to selected slide ចំណែក apply to all slide មានន័យថាslide ទាំងអស់ដែលមាននៅក្នុងនឹងគឺវា apply យក theme នឹងទាំងអស់ហើយប្រសិនបើយើង apply to match slide មានន័យថាកាលណា slide មួយនឹងដែលយើងកំពុង select មាន style បែបណាវានឹងចាប់ផ្ដើមដូរតែអ្វីដែល style គ្នាទេឬក៏ theme ដូចគ្នាតែម្ដងនៅទីនេះអញ្ចឹងនៅទីនេះអ្នកអាចបដូរតាមផ្នែកនេះផ្នែកនេះអ្នកអាចធ្វើការបដូរហើយវាអញ្ចឹងវានៅពេលនឹងវានឹងការដូរទាំងអស់ចំណុចទីនេះអ្នកអាចធ្វើការជាមួយ slide ជាមួយបើនៅនិយាយរួមគឺ theme ពីរឬក៏ច្រើននៅក្នុង slide តែមួយហើយងាយស្រួលក្នុងការ manage វាតែប្រសិនបើអ្នកទាំងអស់គ្នាអាចធ្វើវិធីសាស្ត្រផ្សេងគឺយើងថាយើងធ្វើការ edit នៅក្នុងគេហៅថា slide master ឬក៏ master slide អញ្ចឹងអ្នកអាចធ្វើការកំណត់នៅ multiple slide បានផងដែរហើយនៅក្នុងទៀតសតប្រសិនបើអ្នកទាំងអស់គ្នាមាន multiple អញ្ចឹងប្រសិនបើអ្នកធ្វើការ insert អញ្ចឹងអ្នកអាចមានជម្រើសក្នុងការយក style បែបណា style បែបនេះឬក៏នៅពេល insert អ្នកអាចយក style បែបនេះឬក៏នៅពេល insert ថ្មីអ្នកអាចយក style type បែបនេះចឹងនៅពេលហ្នឹងគឺអ្នកចង់ធ្វើការ insert new slide គឺវានឹងបង្ហាញទៅតាមចំនួន theme ដែលអ្នកទាំងអស់គ្នាបានជ្រើសអញ្ចឹងប្រសិនបើនៅក្នុង slide PowerPoint អ្នកទាំងអស់គ្នាមាន2 theme កាលណាយើងចូល new slide វានឹងមាន2ដូចគ្នាតែបើមានច្រើនដូចនៅទីនេះខ្ញុំបាន select ច្រើននេះ1 style 1 style 1 style 1អញ្ចឹងទាំងអស់វាមាន3អញ្ចឹងវាមាន3 theme នៅទីនេះតែម្ដងអញ្ចឹងខ្ញុំបង្កើតមកគឺវាយក theme 1នឹងតែម្ដងបាទសង្ឃឹមថាអ្នកទាំងអស់គ្នាបានរៀនអ្វីថ្មីពីវីដេអូមួយនេះហើយប្រសិនបើអ្នកទាំងអស់គ្នាមិនទាន់មក Subscribe សូមជួយ Subscribe ដើម្បីទទួលបាននូវវីដេអូថ្មីថ្មីពីរៀន Computer 101ដែលនៅក្នុងនោះក៏អ្នកទាំងអស់គ្នាក៏អាចមើលបន្ថែមនៅវីដេអូ playlist ដូចជា Microsoft PowerPoint, Microsoft Excel, Microsoft Word ព្រមទាំង Computer Tips and Tricks ផងដែរហើយបើសិនបានអ្នកចូលចិត្តវីដេអូមួយនេះសូមជួយធ្វើការ share ផងបាទអរគុណច្រើន